បាទសួស្តីបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដែលយើងនឹងបង្ហាញពីតើយើងត្រូវការឧបករណ៍ខ្លះដើម្បីយើងអាចធ្វើទូខ្ញាស់ពងមាន់ឬក៏ពងទាមួយបានហើយទូនេះវាជាទូប្រភេទកេសណៅទូលំមដែលបងប្អូនអាចប្រើប្រាស់វាបានជាលក្ខណៈគ្រួសារហើយវាងាយស្រួលធ្វើបាទ ខ្ញុំនឹងបង្ហាញថាយើងត្រូវការឧបករណ៍ខ្លះដើម្បីយើងអាចធ្វើវាបានអញ្ចឹងសូមបងប្អូនបានមើលវីដេអូនេះទាំងអស់គ្នាដើម្បីជាចំណេះដឹងហើយបងប្អូនអាចយកទៅធ្វើខ្លួនឯងបានបាទអញ្ចឹងសូមបានមើលទាំងអស់គ្នាបាទឧបករណ៍ទាំងអស់ដែលបងប្អូនបានកំពុងតែឃើញនេះគឺយើងត្រូវការចាំបាច់ដើម្បីយើងអាចធ្វើទូភ្ញាស់មួយបានជាលក្ខណៈកែស្នោ ហើយខ្ញុំនឹងបង្ហាញឧបករណ៍មួយមួយឲ្យបងប្អូនបានស្គាល់ហើយនឹងបានឃើញវាហើយនឹងមានរបៀបប្រើផ្សេងៗទៀតដែលខ្ញុំនឹងបង្ហាញជាមួយនឹងវីដេអូថ្មីៗទៀតដែលខ្ញុំនឹងបង្ហោះជូនបងប្អូនបានឃើញនៅក្នុងឆានែល YouTube របស់ខ្ញុំបាទ